បាទស្វាគមន៍ទាំងអស់គ្នាមកកាន់លំហាត់ថ្មីលំហាត់ទី14នៅថ្ងៃនេះយើងជជែកគ្នាអំពីរបៀបធ្វើតារាងកិត្តិយសបាទតើគេចាប់ផ្ដើមពីណាទៅណាអញ្ចឹងដូចជាបាន note នៅខាងក្រោមដើម្បីធ្វើលំហាត់នេះបានទាំងអស់គ្នាទី1ត្រូវចេះ word art ចេះដាក់រូបភាពនិងការប្រើប្រាស់ text box អញ្ចឹងយើងទៅធ្វើជាមួយគ្នាយើងបើកกระดาษថ្មីមកបាទយើងអាចវាយអក្សរតារាងកិត្តិយសប្រចាំខែប្រមាណថ្នាក់ទីប្រហែលហ្នឹងនៅខាងក្រោមបាទហើយអក្សរដែលនៅខាងលើនេះដោយសារវាមានឆ្វេងមានស្ដាំអញ្ចឹងយើងអាចប្រើ text box ស្រួលបាទ insert បាទហើយយើងនៅចិត្ត word art ហ្នឹងយើងឃើញ text box បាទហើយយើងយកពាក្យថា draw text box មកបាទបន្តមកទៀតយើងគូមកយើងវាយអក្សរមកបាទទីអប់រំមន្ទីរអប់រំយុបាទយុវជននិងកីឡាបន្ទាប់ពីយើងវាយហើយយើងដូរ font វាfont យើង select font ណាមួយមកទំហំយើងដាក់មកល្មមបាទហើយសេរីចំកណ្ដាលប៉ុន្តែបញ្ហានេះគឺពេលដែលយើង print មកយើងឃើញមានជាប់បន្ទាត់ខ្មៅនៅជុំវិញហ្នឹងណាអញ្ចឹងដើម្បីដោះវាបានយើងចុចលើប្រអប់ហ្នឹងមកយក format save format ហើយកន្លែង outline នេះយើងយក no outline បាទអញ្ចឹងយើងបានប្រអប់មួយប្រអប់អក្សរមួយដែលយើងអត់មានបន្ទាត់ព័ទ្ធជុំវិញទេយើងអាច print preview មើលបានបាទស្អាតអញ្ចឹងខាងនេះយើងធ្វើវាដូចគ្នាដដែលឬក៏យើងអាច copy វាមកខាងស្ដាំមកហើយយើងថៃបើវចនារបស់យើងព្រះវិជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្របាទកជើងសតចម្រោបាទហើយបន្តមកទៀតយើងអាចចាក់ពណ៌ចាក់អីកន្លែងនេះមកដាក់រូបភាពនៅកន្លែងនេះយើងទៅរករូបភាពក្នុងកុំព្យូទ័រយើងណារូបភាពបើអត់មានទេ download ពីអ៊ីនធឺណិតមកបានអញ្ចឹងដើម្បីដាក់រូបភាពយើងចូលទៅក្នុង insert text ហើយយើងយកពាក្យថា picture ហើយ4នេះយើងយកពាក្យថា this device មានថារូបភាពនៅក្នុងកុំព្យូទ័ររបស់យើងហើយយើងទៅរករូបភាពនៅក្នុង 3D ថ្នាក់មូលដ្ឋាន Microsoft Word ចឹងអានេះអាស្រ័យលើរូបភាពដែលបងប្អូនទុកទេយើងទុកនៅណាយើងរកនៅខ្លួនឯងណាតែក្នុងកុំព្យូទ័រយើងទុកនៅកន្លែងហ្នឹងចឹងអានេះរូបភាពវាយើងចូលពាក្យថា insert មកវាចូលមករូបភាពដែលបានមកធំពេកយើងបង្រួមវាឲ្យតូចមកហើយរូបភាពត្រឡប់ពេលដាក់រូបភាពមកគឺចាប់ទាញតនៈបានទេចឹងយើងយកកន្លែងមួយនេះហើយយើងយកក្រៅគេនេះ in front of touch បាទអញ្ចឹងយើងវាអាចទាញបានដែរឬក៏នៅលើនេះក៏មានដែរមាន square tie through អញ្ចឹងណាយើងយក in front of touch មកហើយអត់អន់ខុសគ្នាមិនឥឡូវខ្ញុំបើកមុខកញ្ចក់តិចទៅបាទរូបខ្ញុំចង់ប្រាប់ពីរបៀបខុសគ្នានៃការប្រើ wrap text ហ្នឹងបន្តិចពេលដែលយើងមានអក្សរអញ្ចឹងហើយយើងដាក់រូបភាពចូលទៅក្នុងស្លឹកកិច្ចការរបស់យើងឧទាហរណ៍ថា logo ក្រសួងនេះមួយបាទរូបយើងប្រូវាយើងចាប់ជ្រុងចឹងមកអញ្ចឹងយើងចង់ទាញទៅស្ដាំទៅឆ្វេងនេះវាអត់ស្រួលទេអញ្ចឹងយើងអាចមើលទាំងអស់ខុសគ្នាមិនយើងចាប់ផ្ដើមពី in front of text in front of text គឺយើងដាក់រូបនៅលើអក្សរបាទបើយើងយក behind text គឺវានៅខាងក្រោយបាទបើយើងយក top and bottom វានៅលើនិងនៅក្រោមបើ through បាទគឺបែបនេះ through Thai គឺដូចគ្នាគឺវាអក្សរវាជ្រៀកចូលក្នុងរូបហើយបើយើងយក square គឺវាលក្ខណៈជ្រុងចឹងបាទនេះជាការប្រើប្រាស់ wrap text នៅក្នុងការស្ដែងរូបបាទហើយមានក្របនេះយើងអាចកាត់រូបបានអានោះបើយើងត្រូវការកាត់មានcorrection មាន color ផ្សេងបាទ
អាចស្រាវជ្រាវខ្លួនឯងបានឥឡូវយើងបកមកកាន់ការធ្វើនេះរបស់យើងវិញតារាងកិត្តិយសរបស់យើងវិញអញ្ចឹងកន្លែងនេះម្ដងទៀតរូបដែលយើងដាក់មកដំបូងវាចេញបែបនេះយើងអូសមកអូសអត់បានទេអញ្ចឹងចុចយកចុងគេហ្នឹង in front touch បាទយើងអាចចាប់ទាញវាបានហើយបន្តមកទៀតយើងដាក់អានេះមកបាទដូចគ្នាយើងបង្រួមចាប់ជ្រុងវាបង្រួមវាតូចល្មមលៃវាមកស្អាតយក in front touch ដូចគ្នាអញ្ចឹងយើងអាចចាប់ទាញមកដាក់នៅខាងលើនេះបាទយើងអាច copy វាឲ្យបាន5មកដោយសារយើងដាក់ខាងក្រោមទៀតណាយើង copy យើងចុចលើ copy នៅក្នុង home ហើយយក paste មកយើងអាចបានមួយទៀត X-ray មកមួយ copy paste អញ្ចឹង2ឬក៏មួយយ៉ាងវិញទៀតអ្នកនរគ្នាអាចចុច control ហើយចាប់ទាញចុះក្រោមបានចុច control លើរូបហើយទាញទៅអញ្ចឹងយើងអាចcopy តាមរបៀបណាក៏បានដែរអញ្ចឹងមួយនេះគឺយើងធ្វើដូចគ្នាបាទមួយនេះយើងចាប់ទាញអញ្ចឹងមកហើយសេរីឲ្យស្អាតមក copy ម្ដងទៅ2នេះក៏បានដែរបាទអញ្ចឹងរួចរាល់ហើយយើងដាក់ Word Art ព្រោះអក្សរនេះអត់អាចសេរីអត់អាចបាយក្នុងกระดาษធម្មតាបានទេយើងប្រើ Word Art ដូចជាយើងឆ្លាក់ក្រោមសៀវភៅលើមុនអញ្ចឹងយើងយក insert ហើយទីតាំងនេះគឺបើ Word Art នៅជិត text box យើងយកពណ៌ខ្មៅនេះមកវាយលេខចូលបាទលេខ1សេរី font សេរីពណ៌សេរីទំហំមកស្រឡាញ់ចង់បានពណ៌អីយើងដាក់ពណ៌ហ្នឹងឥឡូវនេះខ្ញុំដាក់ពណ៌ក្រហមទៅហើយអាក្រោមយើង copy paste មកយើងដាក់អត់ចេញអញ្ចឹងបាទយើង copy ហើយ paste បាទចេញមកយើងវាយឈ្មោះមកហើយពណ៌យើងដាក់ពណ៌សទៅដើម្បីឲ្យ contrast ជាមួយពណ៌ខៀវនៅខាងក្រោយដាក់ឈ្មោះយើងឬក៏ឈ្មោះដែលយើងចង់វាយបញ្ចូលហ្នឹងវាយបញ្ចូលទៅហើយបាទសេរីវាស្អាតមករួចរាល់អញ្ចឹងអាក្រោមនេះយើងធ្វើដូចគ្នាយើង copy លេខដាក់មកលេខ1លេខ2លេខ3លេខ4លេខ5យើងគ្រាន់តែកែលេខបានលេខ2លេខ3លេខ4លេខ5បាទហើយកែឈ្មោះដូចគ្នា copy ឈ្មោះនឹងមកក្រោមមកបាទរួចរាល់កែទៅហើយអញ្ចឹងតារាងកិត្តិយសគឺមានប៉ុណ្ណឹងដំបូងឡើយយើងត្រូវវាយអត្ថបទផ្នែកនេះប្រើ text box ដើម្បីវាយអក្សរនៅខាងលើប្រើ insert picture ដើម្បីដាក់រូបហើយចុងក្រោយយើងប្រើ Word Art ដើម្បីឆ្លាក់អក្សរនិងឆ្លាក់លេខនៅខាងលើនេះបាទអរគុណច្រើនជួបគ្នានៅមេរៀនក្រោយទៀត